សំណប់ចិត្តគ្នាយើងណាខ្លះដែលចូលចិត្តនៅការបំបកត្រីសូមលើកដៃម្នាក់មួយមកមើលហើយសម្រាប់វីដេអូនេះ admin នឹងនាំគ្នាយើងឲ្យស្គាល់អំពី event ថ្មីមួយនេះសម្រាប់ event បបកត្រីមួយនេះគឺសម្រាប់ admin គឺចង់និយាយថាអត់ប្រយោជន៍យកតែម្ដងដោយ event នេះគ្នាយើងអាចមានឱកាសអឺឈ្នះនៅហប់ដែលហប់ហ្នឹងគឺគ្នាយើងអាចឈ្នះដល់1000ពេជ្រតែ admin ដឹងច្បាស់ថាខ្លួនឯងគឺគ្មានសំណាងទេចុះគ្នាយើងវិញអឺដែលមានសង្ឃឹមដែរអត់ចំពោះ event ដែលមួនធួនចេញមកម្ដងម្ដងចែកពេជ្រអីហ្នឹងហើយសម្រាប់ event ហ្នឹងដែរសម្រាប់ភារកិច្ចវានៅពេលដែលយើងស្ទូចត្រីបានគេឲ្យមាន50ប្រភេទនៃប្រភេទត្រីខុសគ្នាដែលនឹងទទួលបាននៅអាកាសសម្រាប់យកទៅបង្វិលយកនៅ skin យូឆុងអស្តាចំនួន1000គឺតិចមែនតើយើងគឺតិចមែនតើហើយសម្រាប់ត្រីទាំង50នោះគឺគេបានចែកចេញជា3ដោយត្រីសាមញ្ញមាន25កាតត្រីកម្រមាន15កាតនិងត្រីសែនកម្រមានចំនួន10កាតលើពីនេះក៏មាននៅត្រី legendary ដែលជាត្រីមហាសែនកម្រណាស់ហើយគ្នាយើងក៏មានអត្រាយកឬក៏ស្ទូចបបកហ្នឹងបានទាបបំផុតផងដែរតែត្រីហ្នឹងគឺមានចំនួនតែ5នោះទេគ្នាយើងគឺសុទ្ធតែជាស្ដេចត្រីទាំងអស់តែគ្នាយើងអាចទិញវាបានតាមរយៈការដេញថ្លៃនៅផ្ទះដេញថ្លៃដែលធ្វើការចេញថ្មីហ្នឹងអាកន្លែងអត់ប្រយោជន៍ហ្នឹងតែបើគ្នាយើងប្រមូលអាស្ដេចត្រីទាំង5កាតហ្នឹងបានគ្នាយើងនឹងទទួលបាននៅសមិទ្ធផលផ្ដាច់មុខអាសមិទ្ធផលផ្ដាច់មុខ admin អត់ដឹងថាស្អីទេហើយក៏ដូចជា emote មួយផងដែរហើយនៅក្នុង event នេះគ្នាយើងក៏អាចធ្វើការផ្លាស់ប្ដូរនៅសន្លឹកកាតជាមួយនឹងភិតភ័ក្ររបស់យើងផងដែរ OK សម្រាប់ event ហ្នឹងគឺមានតែប៉ុណ្្នឹងទេគ្នាយើងបើគិតថាវាមានប្រយោជន៍ក៏កុំភ្លេចចុចនៅ follow admin ម្នាក់មួយផងដែរហើយសម្រាប់គ្នាយើងណាដែលត្រូវការដាក់យកនៅអាដុំ QQ សូមកុំភ្លេចជាមួយនឹង website របស់ admin ដែលមានឈ្មោះថា Thon Game Store. Bye bye ជួបគ្នានៅវីដេអូក្រោយ។